ទោសម្នាក់ណាជាថកែខុន មានការអីអេអូគឺខ្ញុំគឺខ្ញុំមានអីចង់ឲ្យខ្ញុំជួយដែរទៅ អូគឺលោកហួងណែនាំខ្ញុំឲ្យមកខ្ញុំចង់បដូរកង់ឡាន លោកហួងណែនាំមកអូបាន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  បដូរកង់មួយគ្រាប់អស់ប្រមាណ អូ500អេហេអ្នកស្គាល់គ្នាណែនាំមកមិនអាចយកដល់5000ទេធម្មតានេះពួកខ្ញុំយក1000ហើយតែបើលោកហួងណែនាំស្រីស្អាតមកបែបនេះខ្ញុំយក800ចុះប៉ុន្តែមានបញ្ហាមួយណាគឺពួកខ្ញុំយកថោកប៉ុណ្ណឹងហើយយ៉ាងណាកុំនិយាយចេញទៅក្រៅដាច់ខាតបើនិយាយឲ្យអ្នករកស៊ីដូចគ្នាបានលឺនេះពួកខ្ញុំនេះរកស៊ីមិនកើតទៅ កុំបារម្ភខ្ញុំមិននិយាយចេញទៅក្រៅទេ អត់អីទេមិត្តភក្តិរបស់លោកហួងឯងអញ្ចឹងមួយម៉ោងទៀតអ្នកនាងអាចមកយកបានហើយណា ដឹងហើយរំខានលោកហើយបន្តិចទៀតខ្ញុំមកយកណា លោកតកាយអាយ៉ាងម៉េចធម្មតាក្រាញ់យកតែ500មិនអ្នកស្គាល់គ្នាយកដល់ទៅ800យ៉ាងម៉េចនេះឯងមិនយកទេអីវាជាមនោសញ្ចេតនាគំនិតក្មេងណាស់អាឡូអូលោកហួង អូគឺមុននេះស្រីស្អាតម្នាក់ឲ្យមកបដូរកង់កន្លែងខ្ញុំគេរំលឹកឈ្មោះរបស់លោកអឺបន្តិចទៀតបដូររួចចាំខ្ញុំនេះវេលុយឲ្យលោក200ហេយ៉ាគឺត្រូវតែអញ្ចឹងហើយយើងសហការគ្នាសហការយូរអង្វែងណាហេអឺគួរតែអញ្ចឹងហើយណាអរគុណច្រើនហើយហេខ្ញុំយល់ហើយអ្នកស្គាល់ត្រូវតែមានមនោសញ្ចេតនាឯនេះវានៅក្មេងណាថ្ងៃក្រោយគួរតែចាំទុកណាអ្នកមកនិយាយឈ្មោះរបស់លោកហួងយ៉ាងតិចក៏800បើមិនមែនលោកហួងណា500ក៏បានដែរ450ក៏បានដែរចាំឲ្យនៅអូហើយនេះគេហៅថាមនោសញ្ចេតនាតកែដូរកង់ឡានមួយគ្រាប់ថ្លៃប្រមាណអើគឺ500ចុះថ្លៃបន្តិចទៅបានទេថ្ងៃក្រោយជួសជុលឡានបដូរកង់អ៊ីនគង់តមកទៀតទេបាន450ចូលអស់ហើយណាมันអាចចុះជាងនឹងបានទៀតទេគឺថាលោកហួងជាអ្នកណែនាំខ្ញុំមក400បានអីអត់ថាម៉េចនេះលោកហួងណែនាំមកលោកហួងណែនាំមកបើលោកហួងណែនាំមកអញ្ចឹង800វិញមិនក៏អញ្ចឹងអេប្រុសស្អាតតាមពិតគឺលោកហួងជាអ្នកណែនាំមកអីអ្នកស្គាល់គ្នាណែនាំមកនេះមិនក៏មិនឆាប់និយាយលោកជាអ្នកណាខ្ញុំជាតកែរទីនេះលោកហួងគឺជាបងប្រុសខ្ញុំបើបងហួងជាអ្នកណែនាំមកណាប្រកាសជាគិតថ្លៃពិសេសហើយធ្វើអញ្ចឹងទើបត្រូវសុទ្ធតែជាគ្នាឯងទេខ្ញុំនេះប្រាប់តាមត្រង់ទៅចុះណាអាប្រភេទ4ទៅ500នេះអានឹងសុទ្ធតែអន់អន់ទេពួកខ្ញុំនេះលក់ឲ្យអ្នកដំណើរលោកហួងគឺជាអ្នកណែនាំមកយកល្អថែមលុយបន្តិចទៀតទៅបដូរអាល្អតែម្ដងណាខ្ញុំនេះគិតថ្លៃឲ្យពិសេសលោកពិតជាស្មោះត្រង់មែនបើអាល្អបន្តិចអស់ប្រមាណគឺថាកុំបារម្ភអីអារឿងល្អបន្តិចនេះគឺថាយកអ្នកផ្សេងនេះ1000បើបងហួងជួយណែនាំមកណាខ្ញុំនេះយកតែ800ទេមិនក៏ថ្លៃម្ល៉េះធម្មតាខាងក្រៅគេយកតែ4ទៅ500កន្លែងលោកនេះយកដល់800ប្រុសស្អាតអាប្រភេទនេះខាងក្រៅគេយកដល់ទៅ1000ឯណោះណាគឺថាបងហួងណែនាំលោកមកនេះទើបខ្ញុំយកតែ800បើលោកយល់ថាថ្លៃណាអាចបដូរអារៀងអន់4 500ក៏បានដែរប៉ុន្តែបើសិនជាថ្ងៃក្រោយមានបញ្ហាអីណាកុំនិយាយថាការ៉ាខ្ញុំនេះគុណភាពអន់អើយបើអញ្ចឹងក៏បដូរអា4 500ទៅដល់ពេលមានបញ្ហាអីមិនបាច់បកស្រាយប្រាប់បងហួងទេកុំឲ្យគាត់ថាខ្ញុំមិនយកយល់មិត្តភក្តិគាត់តែលោកស្មោះត្រង់យ៉ាងនេះខ្ញុំរាប់អានលោកជាមិត្តភក្តិចុះណាជួយបដូរអា800ឲ្យខ្ញុំដាក់អាណាដែលល្អណាខ្ញុំជឿមិត្តភក្តិលោកកុំបារម្ភអីបងហួងគឺជាអ្នកណែនាំមកច្បាស់ជាដាក់អាល្អឲ្យហើយមួយម៉ោងក្រោយនេះអាចមកយកបានហើយសម្រាប់អញ្ចឹងចុះបន្តិចទៀតជួបគ្នារកស្អាតតាមស្រួលតែកែនេះប្រកែមែនគោងំហើយនិយាយដល់រស់វិញនេះហៅថាផ្លូវរកស៊ីមនុស្សចេតនាយល់ហើយទៅខំរៀនទៅថ្ងៃក្រោយច្បាស់ជាយល់ហើយ